Trên trên quần xuống bỏ các bà ghi đoàn nghề ca chạy vã sáng COVID-19 đô tỷ prám. Nâng thơ nợ ngay nỉ, bà ngày nỉ ngày nay bằng phố dương mà tạm đàn tốt nà tạo ọc nế. Cơ xuống số khắp bị bà nợ ngay tìm mà phây khai ưu sập hiệt năm bì bọn ọc hay bì. Cơ bàn chênh sẽ đầy chú nằm nâng đầy bì dự đoàn nghề ca chạy vã sáng COVID-19 đô tỷ prám. Bà chú nợ đó mình trai chú mốc nâng krom cô đáu. អតិភិបចាប់ពីថ្ងៃទី9ខែមិថុនាឆ្នាំ2022ខាងមុខនេះនៅក្នុងនោះផងដែរគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងកូវីដ-19នៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសកវកដ-19បានជម្រាបជូនសាធារណជនឲ្យជ្រាបថាបើកកវកដ-19នឹងផ្ដល់ការចាក់វ៉ាក់សាំងដូទី5ជូនដល់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាល បាទប្រសិទ្ធភាពរដ្ឋសភាក្រុមគ្រូពេទ្យជំនុកទាំងរដ្ឋនិងឯកជនមន្ត្រីរាជការកងទ័ពនគរបាលជាតិអាជ្ញាធរមូលដ្ឋាននិងសមាជិកជនវ័យចាស់ដែលមានអាយុចាប់ពី60ឆ្នាំឡើងបាទបុគ្គលិកស្ថានទូតអង្គការជាតិអន្តរជាតិបាទអ្នកសារព័ត៌មានសមាជិកសមាជិកានៃសហគមន៍សិល្បករកម្ពុជា បាក្រមមនុស្សមានប្រព័ន្ធការពារខ្សោយដែលមានអាយុចាប់ពី12ឆ្នាំឡើងទៅបាទដែលបានចាក់វ៉ាក់សាំងដូសទី4រួចនិងមានកម្រិតយ៉ាងតិច6ខែឡើងទៅ3ខែឡើងទៅបន្ទាប់ពីចាក់វ៉ាក់សាំងដូសទី4រួចរាល់តឡាចំពោះឯកសារដែលត្រូវភ្ជាប់មកជាមួយនៅពេលដែលចាក់វ៉ាក់សាំងដូសទី5ត្រូវភ្ជាប់មកជាមួយនៅឯកសារដូចខាងក្រោម ទី1បានចាក់វ៉ាក់សាំងកូវីដ-19បានសម្គាល់ខ្លួនមន្ត្រីរាជការឬក៏បានសម្គាល់មន្ត្រីជាប់កិច្ចសន្យាចំពោះមន្ត្រីរាជការឬក៏មន្ត្រីជាប់កិច្ចសន្យាអត្តសញ្ញាណប័ណ្ណខ្មែរឬក៏ឯកសារដែលប្រើប្រាស់នៅក្នុងការចោះឈ្មោះការចាក់វ៉ាក់សាំងដូសទី1 ចំណុចនេះឲ្យបងប្អូនជ្រាបជាព័ត៌មានបាទគឺចាប់តាំងពីថ្ងៃទី9ខែមិថុនារហូតទៅ គឺនឹងមានការចាក់វ៉ាក់សាំងដូសទី5បាទតំបងគេគឺដូសទី5ចាក់ចំពោះមន្ត្រីជំនុកនិងក្រុមបាគោដៅអតិភិមហើយបន្តមកគឺចាក់ឲ្យបញ្ជាបរតទូទៅហើយអ្វីដែលបងប្អូនថាតែធ្វើហ្នឹងគឺបងប្អូនចាក់ដូសបាទបងប្អូនដែលបានចាក់ដូសទី4ចាំងតិចណាគឺ3ខែឡើងទៅគឺអាចចាក់ដូសទី5បានហើយ ចំណុចនេះបងប្អូនជម្រាបជូនព័ត៌មាននេះណាចំពោះការរណៃនៃការបើកយុទ្ធនាការចាក់វ៉ាក់សាំងដូសទី5បាទហើយចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណបាទសូមជម្រាបលា